អគ្គស្នងការនគរបាលជាតិមេត្រីចាប់ពីថ្ងៃទី23ខែតុលាឆ្នាំ2023តទៅស្ពិនកោះពេជ្រកោះនរានឹងបើកឲ្យប្រជាពលរដ្ឋធ្វើចរាចរផ្លូវទាំងសងខាង ក្រោយសង្កេតឃើញមានកំណើនយន្តដឹកស្ពានកោះពេជ្រនិងកោះនរាយមានការកកកងរដ្ឋបាលរាជធានីភ្នំពេញបានបើកឲ្យប្រជាពលរដ្ឋធ្វើចរាចរណ៍ផ្លូវទាំងសងខាងចាប់ពីម៉ោង6នាទីល្ងាចថ្ងៃទី23ខែតុលាឆ្នាំ2023គរំលឹកថាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានសម្រេចដាក់ឲ្យប្រើប្រាស់ស្ពានកោះពេជ្រនិងកោះនរាយជាបណ្ដោះអាសន្នចាប់ពីព្រឹកថ្ងៃទី20ខែតុលាឆ្នាំ2023ដែលពេលនោះដាក់ឲ្យដំណើរការចរាចរណ៍តែម្ខាងស្ពានបណ្ដោះស្ពានតភ្ជាប់កោះពេជ្រ ក្នុងកាសនូរីបានបើកការដ្ឋានសង់សង់កាលពីថ្ងៃទី26ខែតុលាឆ្នាំ2020ក្រោមអធិបតីភាពសម្តេចនាយកហ៊ុនសែនគម្រោងសង់សង់ស្ពានខ្សែកាប់តបភ្ជាប់ពីទីក្រុងរណបកោះពេជ្រទៅកាន់គម្រោងអភិវឌ្ឍកោះនូរីនេះមានប្រវែងសរុប824ម៉ែត្រតឿត24.5ម៉ែត្របណ្ដោយស្ពានបេតុងអាមេប្រវែង483ម៉ែត្រសសរស្ពានមានកម្រិត20ម៉ែត្រ+ 21ម៉ែត្រ+ 108ម៉ែត្រ+ 180ម៉ែត្រ+ 108ម៉ែត្រ បោក 23m បោក 23m ផ្លូវតភ្ជាប់ក្បាលស្ពានត្រៃខាងកោះពេជ្រប្រវែងប្រហែល 249m ផ្លូវតភ្ជាប់ក្បាលស្ពានកោះណូរីប្រវែង 92m ជាស្ពានចរាចរទ្វេទិសមានកន្លងសម្រាប់រថយន្តចំនួន2ទៅនិងកន្លងចំនួន2មកដែលមួយកន្លងមានទ olt 3.25m និងមានកន្លងសម្រាប់ទូចសកម្មរយន្តចំនួន1ទៅនិងកន្លងចំនួន1មកដែលមានទ olt 1.25m សងខាងស្ពាននេះដំរូវឲ្យបើកបលលឿនសវត្ថិភាព 40km ក្នុងមួយម៉ង់ចម្រៀលតតឹងស្ពាន2%សសរសម្រាប់ភ្ជាប់ខ្សែកាប់មានកម្ពស់60ម៉ែត្រគិតពីផ្ទៃតួស្ពានទៅលើអាកាសសសរស្ពានសម្រាប់ភ្ជាប់ខ្សែកាប់មានចំនួន2ដែលសសរស្ពាន1នេះ1ប្រ៉ាប៉ាស់គ្រឹះខួងចំនួន18ដំមានទំហំអង្កត់ផ្ចិត2ម៉ែត្រគ្រឹះខួងសសរទី1មានជម្រៅ59.40ម៉ែត្រនិងសសរទី2មានជម្រៅ73.40ម៉ែត្រផ្នែកខាងកោះពេជ្រមានសសរចំនួន3និងផ្នែកខាងកោះនូរីមានសសរចំនួន3 ជើងតាំងស្ពានមានទំហំ24.3ម៉ែត្រគុណនឹង17.7ម៉ែត្រគុណនឹង4.5ម៉ែត្រកំពោចអតិបរមានីវៀឆ្លងកាត់ក្រមស្ពាន8ម៉ែត្រនៅរដូវវស្សានីវលទឹកខ្ពស់បំផុតកំពោចអតិបរណានីវៀឆ្លងកាត់ក្រមស្ពាន18ម៉ែត្រនៅរដូវប្រាំងនីវលទឹកធាបបំផុតកុំលៀត2សសរស្ពានខ្សែកាប់មានប្រហែល180ម៉ែត្រសសរស្ពានខ្សែកាប់នីមួយនីមួយមានខ្សែកាប់ចំនួន1ជួរ16ដើមសងខាងក្នុងមួយដើមមានភ្ជាប់ខ្សែកាប់តូចៗ227 ដំទៅ31ដំដែលមានអង្កត់ផ្ចិត15.2មីលីម៉ែត្រសសរស្ពីនខ្សែកាត់ទាំងពីរមានស្លាកចម្លាក់រជ្ជនាបដខ្មែរមានបំពែបង្កុលភ្លើងបំភ្លឺស្ពីនរៀបចំបណ្ដាញលូអមសង្ខាំងភ្លៅក្បាលស្ពីនដាក់ស្លាកចរាចរណ៍និងលៀបគំនូសចរាចរណ៍ស្ពីននេះចំណាយការសង់សង38លានដុល្លារអាមេរិកសង់សងដោយក្រុមហ៊ុនវិនិយោគទុនអន្តរជាតិកម្ពុជា OCIC ដើម្បីភ្ជាប់ការធ្វើដំណើរឡើងទៅផ្លូវជាដេចមួយក្រុមហ៊ុនបានសង់សងស្ពីនបេតុងអាមេរិក ជា e top shopping កណូរីមួយខ្សែផងដែរស្ពាននេះមានបណ្ដ ாய் ស្ពានសារ៉ប្រវែង60ម៉ែត្រតើទាំងស្ពាន21ម៉ែត្របណ្ដ ாய் ស្ពានបេតុង45ម៉ែត្រផ្លូវគល់ស្ពានសងខាង15ម៉ែត្រចំណាយថវិកា1លាន600,000 353ដុល្លារអាមេរិក